បាទសួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះគ្រាន់តែភ្ញាក់ពីដេកមកនឹកឃើញក្លៀនមីតែម្ដងបងប្អូនណាអត់បងអង្គយូរគេគឺទាញទ្រប3ផ្លែមកដាក់ស្រុះជាមួយទឹកក្តៅនិងបង្គាប្រមាណ10គ្រាប់ហ្នឹងមី2កញ្ចប់មីនេះគឺមីតុងយ៉ាំអត់បងអង្គយូរទេរៀបទ្របបាទដាក់ពីលើហ្នឹងយើងស្រុះឆ្អិនហើយនិងបង្គាហ្នឹងយើងដាំទឹកពុះហើយឆ្អិនអស់ហើយគឺយើងចាប់ដើមរៀបចំដាក់ក្នុងចានតែម្ដងបងប្អូនណាហើយមីនេះគឺគ្រឿងក្រៅវាយើងមិនបាច់តាមថែមអីទេគឺគ្រឿងក្រៅរួចជាស្ដាច់តែម្ដងបាទគឺគ្របទុកមួយសបក់បាទមួយសបក់ហើយគឺវាឆ្អិនហើយយើងកូរវាឲ្យចូលជាតិតិចមកបងប្អូនណាហើយយើងចាប់ដើមហូបតែម្ដងហើយវីដេអូមួយនេះអត់វែងទេបងប្អូនទេខ្លីទេរយៈពេល5នាទីទេបងប្អូនណាអញ្ចឹងបងប្អូនទាំងអស់គ្នាសូមអញ្ជើញមកពិសាមីជាមួយខ្ញុំបាទទាំងអស់គ្នាបាទទំនងណាបងប្អូនអើយមីតុងយ៉ាំដាក់ផ្លែទ្រាប់ដាក់អីពីលើអញ្ចឹងទៅបាទបាទឥឡូវជាមួយចាប់ដើមហូបបងប្អូនណាថ្ងៃមកហូបជាមួយខ្ញុំបាទទាំងអស់គ្នាតោះចាប់ដើមប៉ាកុំព្រមតាមហូបទុញបាយទៅញុំមើអូឆ្ងាញ់មើឆ្ងាញ់ហឹមឆ្ងាញ់ប៉ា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 คุณหมอมได้ไหมปั๊บตกเตียงอ่อนมวยโอ้ฮึฮ่าๆเปลี่ยนฮ่าม้ําเว้ยเกียม้ําเกียม้ําตะเกียนนี่ม้ําซั่นน้องม้ําเกียซั่นลองลองต้องเลยตกแขวอ่ะมาตกอ่ะต้องตกแขวอ
mắm còn mắm